បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃបងប្អូនថ្ងៃនេះដែរគឺមានសាំយ៉ុងស្រីថ្មីបាទស្រោពីណាបងប្អូនណាបាទពណ៌ទឹកប្រាក់ពិតជាស្អាតមែនទែនទឹកណាំខ្ចីញញបាទហើយខាងក្នុងវាពិតជាលយមែនទែនណាបងប្អូនណាបាទពណ៌គឺពណ៌ស្អាតមែនទែនពណ៌នេះពណ៌ត្រូវប៉ាន់ណាបងប្អូនណាឃើញស្រឡាញ់តែម្ដងបាទពណ៌ដូចជាពណ៌ក្លឹមឈើហ្នឹងហើយហើយជាមួយនឹងកង់វាកង់ផ្កាច័ន្ទហ្នឹងហើយបាទហើយជាគៀងមុខរបស់វាគឺនៅស្អាតមែនទែនភ្លើងវាភ្លឺមែនទែនណាបងប្អូនណាជាមួយនឹងម៉ាស៊ីនត្រជាក់ដែរគឺត្រជាក់ស្រឹបបើនិយាយពីម៉ាស៊ីនរបស់វាគឺម៉ាស៊ីនធំបងប្អូនណាបាទឡានស្រីនេះគឺឡានម៉ាស៊ីនធំបាទហើយឡាននេះស្អាតមែនទែនបាទដូចបងប្អូនដែលបានចូលទស្សនាទាំងអស់គ្នាហ្នឹងបាទគឺរូបរាងហ្នឹងឡានហ្នឹងទឹកថ្នាំអញ្ចឹងបាទគឺស្អាត 100% ណាបងប្អូនបើចង់បានសូមខលតំណែងមកបាទបើមានការអ្វីឬចង់ពណ៌មានបន្ថែមពីឡានសាំយ៉ុងឡានអីបងប្អូនអាចខលមកលេខនៅចំណងជើងហ្នឹងបាទហ្នឹងហើយព្រោះមានឡានលក់បាទបងប្អូនចង់បានពណ៌អីក៏បានដែរអាចពណ៌មានខលមកពណ៌មានបន្ថែមតាក់ទងមកលេខខ្ញុំមកបាទបងប្អូនណាហើយឡាននេះគឺស្អាតមែនទែនបាទឡានយើងនៅភ្នំពេញបាទពណ៌ទឹកប្រាក់5 10អីបងប្អូនណានេះ super បាទតបោកខ្ពស់បងប្អូនណាម៉ាស៊ីនធំម៉ាស៊ីនស្ងាត់ធានា 100% ឡានស្អាតតែម្ដងបងប្អូនណាបាទអរគុណច្រើនបងប្អូនយើងបាទ please save like and subscribe me bye bye see you very much